샤론 로즈 마스터 이호원입니다. បាទជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំគឺសរនរស់ Master Lee Ho-won. MC께서 오늘 뭐지? 인생 시나리오에 대해서 얘기한다 그랬는데 오늘은 좀 다른 얘기를 할 거예요. បាទអញ្ចឹងថ្ងៃនេះអំបញ្ញមិញ MC គាត់បានប្រកាសថាខ្ញុំនឹងចែករំលែកអំពីវិធីសាស្ត្រក្នុងការសរសេរនិកថាជីវិតប៉ុន្តែថ្ងៃនេះគឺខ្ញុំចែករំលែកអំពីគេថាប្រធានបទផ្សេង 우선 간단하게 제 소개를 드리면요. បាទអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំសូមចែករំលែកប្រធានបទមួយទៀត 저는 제가 2009년도에 캄보디아 왔으니까 지금 한 14년 정도 됐어요. បាទអញ្ចឹងខ្ញុំសូមណែនាំពីខ្លួនខ្លះៗអញ្ចឹងខ្ញុំបានមកដល់ប្រទេសកម្ពុជាហើយរស់នៅទីនេះប្រហែលជាខ្ទង់14ឆ្នាំហើយ 부자가 되고 싶어서 열심히 노력했지만 한국에서는 부자가 안 돼서 캄보디아에 가서 내가 좀 돈을 좀 많이 벌어야 되겠다. 그래서 캄보디아 왔습니다. បាទដោយសារតែខ្ញុំតែងតែមានគំនិតចង់ធ្វើជាអ្នកមានអញ្ចឹងហើយនៅក្នុងប្រទេសកូរ៉េអត់អាចឲ្យខ្ញុំប្រឹងប្រែងខ្លាយទៅជាអ្នកមានបានទើបខ្ញុំចូលមកប្រទេសកម្ពុជាដើម្បីគេថាធ្វើចំនួនចង់ខ្លាយទៅជាអ្នកមាន 여러분도 아시는 그 깜뽕톰 주에 이제 고무나무 농장 개발 사업 때문에 제가 들어왔었어요. បាទប្រហែលជាអ្នកទាំងអស់គ្នាដឹងថានៅប៉ែកខាងទឹកដីកំពង់ធំគឺមានសម្បូរទៅដោយចំការកៅស៊ូ 네, 잘 되다가 한 3년 정도까지 개발하다가 잘 안 됐어요. 하여튼 결론은 잘 안 됐어요. បាទអញ្ចឹងគឺខ្ញុំបានចាប់ផ្ដើមគេថាដាក់ដើមទុនហើយធ្វើចំនួនទៅលើគេថាចំការកៅស៊ូនោះរយៈពេលប្រហែលជា3ឆ្នាំប៉ុន្តែគឺវាអត់ទទួលបានផលនោះទេ 그리고 제 와이프는 공항 앞에서 독도 아유 지금 얘기하면 안 되지. 한국 식당을 하고 게스트하우스도 하고 이렇게 운영을 하고 있었어요. បាទហើយពេលនោះផងដែរភរិយារបស់ខ្ញុំគឺគាត់បានបើកភោជនីយដ្ឋាននៅទល់មុខពលានយន្តហោះហើយភោជនីយដ្ឋានមួយនោះគឺមានឈ្មោះថាដុកដូ 근데 그 얘기하지 마지 독도는. 자, 근데 하여튼 둘이 그렇게 열심히 했는데도 부자는 못 됐어요. បាទអញ្ចឹងបើនិយាយទៅគឺយើងទាំងពីរនាក់គឺខិតខំប្រឹងប្រែងរៀងខ្លួនប៉ុន្តែនៅតែមិនអាចខ្លាយទៅជាអ្នកមានបាន 그때 당시에 이제 저희 와이프가 문득연 총장님으로부터 그 애터미에 대한 정보를 받은 거예요. បាទហើយថ្ងៃមួយភរិយារបស់ខ្ញុំគាត់ក៏បានជួបជាមួយនឹង Royal Master របស់យើងគឺ Royal Master Moon Nok Yon 그 네트워크 마케팅 다단계잖아요. បាទពេលនោះយើងក៏ដឹងថានេះគឺជាក្រុមហ៊ុនទីផ្សារបណ្ដាញផងដែរ 원래 네트워크 마케팅 자체는 나쁜 사업은 아니에요. 유통 사업 중에 하나니까 나쁜 사업은 아니라고 저는 알고 있어요. តាមពិតទៅគឺខ្ញុំក៏ដឹងដែរថាទីផ្សារបណ្ដាញវាមិនមែនជាចំណុចអាក្រក់នោះទេទីផ្សារបណ្ដាញគ្រាន់តែជាបណ្ដាញចែកចាយមួយតែប៉ុណ្ណោះ 근데 그걸 운영하는 사람들이 잘못된 방법으로 운영을 하니까 우리 같은 평범한 사람들이 맨날 당하는 거죠. 그죠? បាទប៉ុន្តែមានមនុស្សមួយចំនួនគាត់បានយកទីផ្សារបណ្ដាញទៅប្រើប្រាស់លើផ្លូវខុសទើបធ្វើឲ្យមានមនុស្សជាច្រើនក៏ទទួលបាននៅគេហៅថាការខាតបង់ 그런데 캄보디아에서 이 사람이 다단계를 하겠다라고 얘기를 하는 거예요. បាទប៉ុន្តែនៅពេលនោះគឺគេថាគាត់បាននិយាយណែនាំយើងអំពីទីផ្សារបណ្ដាញ 제가 해라 이렇게 했겠어 반대했겠어요. បាទអញ្ចឹងគឺខ្ញុំមិនបានប្រាប់ឲ្យប្រពន្ធខ្ញុំថាអូធ្វើទៅនោះទេគឺខ្ញុំបានគិតផ្ទុយពីគាត់ 저 반대했죠. 하지 말라고. បាទអញ្ចឹងគឺខ្ញុំហាមគាត់អត់ឲ្យធ្វើទេ 근데 나보고 알아보라 그러더라고. 알아보고 뭐 하든지 말든지 둘 중에 하나 결정을 하라 그러더라고요. បាទប៉ុន្តែគាត់បានប្រាប់ខ្ញុំថាសាកស្វែងយល់មើលទៅ 근데 그 당시에 제가 제품을 쓰고 있었어요. 나도 모르게 치약 칫솔을 애터미 걸 쓰고 있었던 거야. បាទពេលនោះគឺខ្ញុំកំពុងតែប្រើប្រាស់ផលិតផលអាតូមីខ្លះរួចទៅហើយ 근데 그걸 모르는 거죠. 참 둔한 거예요. 남자들이 그래서 그냥 주는 대로 쓰고 뭐 하니까 그게 애터미 건지도 모르고 그냥 쓴 거예요. បាទគឺខ្ញុំអត់ដឹងទេគឺបានន័យថាខ្ញុំកំពុងតែប្រើប្រាស់ផលិតផលអាតូមីប៉ុន្តែយើងអត់ដឹងព័ត៌មានអាតូមីទេហើយគេណែនាំហ្នឹងគឺខ្ញុំបានប្រើប្រាស់ផលិតផលអាតូមីរួចទៅហើយ 나오나요? 피곤하면 잇몸에서 피가 나고 좀 안 좋았었는데 우리 그 치약 칫솔을 쓰고 나서 그런 게 없어졌어. បាទអញ្ចឹងនៅពេលណាដែលខ្ញុំមានភាពហត់នឿយគឺសុខភាពរបស់ខ្ញុំអត់សូវល្អនោះទេហើយអ្វីដែលពិសេស
គឺតែងតែធ្វើឲ្យខ្ញុំឈាមថ្មិញនៅពេលដែលខ្ញុំគេថាអត់ស្រួលខ្លួន 그리고 매일 그 하얀 거에 든 거를 짜서 그 해모임이라고 먹으라고 줬어요. 그건 뭔지도 모르고 그냥 받아 먹은 거죠. បាទអញ្ចឹងខ្ញុំតែងតែដុសថ្មិញជាមួយនឹងថ្នាំថ្មិញជាដុសថ្មិញហើយខ្ញុំតែងតែហែកអាកញ្ចប់គេហៅថាពណ៌ក្រហមហើយសនឹងញ៉ាំគឺហេមហ៊ីមយើងហ្នឹងតែងតែញ៉ាំ 근데 굉장히 피곤했었는데 다른 건 먹은 게 없었어요. 오직 먹은 게 해모임밖에 없는데 피곤한 게 덜한 거예요. បាទអញ្ចឹងនៅពេលដែលខ្ញុំញ៉ាំហេមហ៊ីមគឺខ្ញុំសម្គាល់ថាខ្ញុំអត់មានញ៉ាំអ្វីផ្សេងក្រៅពីហេមហ៊ីមទេនៅពេលដែលខ្ញុំអស់កម្លាំងហត់នឿយអីពេលដែលញ៉ាំទៅគឺធ្វើឲ្យខ្ញុំមានកម្លាំង 생각해 보니까 감기도 안 걸렸던 거예요, 제가. បាទហើយចំណុចដែលខ្ញុំសម្គាល់ឃើញនោះគឺការដែលមិនធ្វើឲ្យខ្ញុំឆ្លងផ្ដាសាយឬក៏កើតផ្ដាសាយ 그래서 제품은 좋으니까 그 얘기를 듣고는 제품은 괜찮으니까 그럼 한번 여기서 팔아보자. 팔아보고 재구매가 일어나면 한번 생각해 보자. 이렇게 អញ្ចឹងដោយសារតែខ្ញុំកំពុងតែប្រើផលិតផលហើយទទួលបានប្រសិទ្ធភាពប្រាប់គាត់ប្រាប់ថាសាកស្វែងយល់មើលហើយសាកដាក់វានៅក្នុងហាងហើយចែកចាយមើលទៅបើសិនជាមានការបញ្ជាទិញឡើងវិញនោះពេលនោះចាំចាប់ផ្ដើម 그래서 저희 가게 그 식당에다 놓고 이제 판매를 하기 시작했어요. បាទអញ្ចឹងគឺនៅពេលដែលទទួលបានគេថាការណែនាំពីគាត់ហើយយើងក៏បានកម្មង់ផលិតផលខ្លះដាក់នៅក្នុងហាងហើយធ្វើការលក់បដាបដា 근데 저는 안 팔릴 줄 알았더니 팔려 나가더라고요. បាទពេលនោះគឺខ្ញុំបានគិតវិជ្ជមានថាអូប្រកាសជាមិនអាចលក់ចេញគ្មានអ្នកណាទិញទេប៉ុន្តែវាខុសពីការគិតរបស់ខ្ញុំគឺមានអ្នកទិញផងដែរ 그래서 하나를 더 봤죠. 그 사갖고 간 사람들이 재구매가 다시 한번 사러 또 오는지 떨어지면 사러 오는지까지 확인을 해야 되겠어요. បាទហើយអ្វីដែលពិសេសធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលនោះអ្នកដែលទិញម្ដងរួចហើយគឺគាត់ត្រឡប់មកសាជាថ្មីហើយរកទិញមួយសាទៀតផងដែរ 그때 저희 가게에 단골 자주 오던 아주머니가 오소팔멘토를 사갖고 가셨는데 បាទហើយពេលនោះអ្នកមីងដែលគាត់តែងតែមកក្នុងហាងរបស់ភរិយាខ្ញុំហើយគឺគាត់ទិញជាមួយនឹងផលិតផលមួយគឺសូផាមេតូ 남편이 그 소팔멘토를 먹고 되게 좋아졌대. បាទគឺបន្ទាប់ពីគាត់ទិញសូផាមេតូឲ្យប្តីរបស់គាត់ពិសារួចហើយគឺប្តីរបស់គាត់គេហៅថាមានសុខភាពល្អប្រសើរឡើង 그래서 그걸 계속 사러 오더라고요. បាទអញ្ចឹងគឺគាត់តែងតែមករកទិញសូផាមេតូរបស់យើងទៅឲ្យប្តីរបស់គាត់ 치약 칫솔은 뭐 말할 것도 없고 해모임도 그렇고 재구매가 계속 일어나는 거예요. បាទអញ្ចឹងសូម្បីតែផលិតផលផ្សេងដូចជាថ្នាំដុសធ្មេញជាដុសធ្មេញហើយហេមហ៊ីមក៏ដូចគ្នាដែរតែងតែមានអ្នកមករកទិញដដែល 그래서 해보자 그러고 이제 같이 병행을 했었던 거죠. បាទដូច្នេះហើយទើបធ្វើឲ្យខ្ញុំគឺមិននៅត្រឹមប៉ុណ្្នឹងទេគឺចាប់ផ្ដើមគេថាបន្តហើយនឹងស្វែងយល់បន្ថែមទៀត 그리고 2016년도 1월달에 캄보디아 법인이 오픈하면서 가게도 다 그만두고 저는 회사도 그만두고 애터미만 했어요. នៅក្នុងឆ្នាំ2016បន្ទាប់ពីក្រុមហ៊ុនរបស់យើងបានបើកជាផ្លូវការនៅក្នុងប្រទេសកម្ពុជាពេលនោះពួកយើងក៏សម្រេចចិត្តបិទភោជនីយដ្ឋានចោលហើយមកធ្វើអាតូមី 근데 제가 그렇게 반대하다가 지금은 제가 여기서 이렇게 강의를 하고 있어요. បាទអញ្ចឹងមនុស្សដែលបានគិតផ្ទុយពីគំនិតរបស់ប្រពន្ធខ្ញុំប៉ុន្តែពេលនេះខ្ញុំបានមកឈរទីនេះធ្វើបទបង្ហាញនិងចែករំលែកទៅកាន់អ្នកទាំងអស់គ្នា 근데 여기 처음 오신 분들도 한번 제대로 알아보시라는 거예요. បាទអញ្ចឹងគឺចង់បញ្ជាក់ទៅកាន់អ្នកថ្មីដែលអញ្ជើញមកដំបូងគឺចង់ឲ្យអ្នកទាំងអស់គ្នាកុំទាន់គិតអវិជ្ជមានសូមសិក្សាស្វែងយល់មើលសិន 이 애텀이라는 회사가 어떤 회사인지 제대로 알아보시고 마케팅 플랜도 좀 공부를 해보시고 이게 진짜 다른 사람한테 피해가 되지 않는 괜찮은 일인지 확인해 보시고 선택하시고 집중하시면 됩니다. បាទអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែស្វែងយល់អំពីក្រុមហ៊ុនហើយនឹងផែនការទីផ្សារហើយសិក្សាមើលថាតើក្រុមហ៊ុនមួយនេះមានផ្ដល់ផលប៉ះពាល់ទៅដល់អ្នកដទៃដែលយើងណែនាំដែរឬទេអញ្ចឹងបើសិនជារកឃើញថាវាពិតជាក្រុមហ៊ុនដែលល្អហើយអ្នកទាំងអស់គ្នាអាចបន្តដំណើរទៅមុខទៀតបាន 아까 말씀드렸지만 오늘 사실 뭐 라이프 시나리오에 대해서 얘기하는 시간이긴 한데 요즘 핫한 100만 갑 얘기를 좀 하려고 그래요. បាទតាមពិតទៅថ្ងៃនេះគឺជាថ្ងៃមួយដែលគួរតែចែករំលែកអំពីវិធីសាស្ត្រនៃការសរសេរនិកថាជីវិតប៉ុន្តែមួយរយៈនេះគឺយើងមានយុទ្ធនាការមួយដែលយើងហៅថាយុទ្ធនាការចេញជួប100នាក់ 요즘 다 하고 계시죠? អ្នកទាំងអស់គ្នាគឺសិតតែកំពុងបានចេញជួប100នាក់ទាំងអស់គ្នាត្រូវអត់ 네. 하루에 100명을 만나자라는 겁니다. 하루에 100명을 만나러 가자. បាទគឺមួយថ្ងៃគឺយើងចេញជួប100នាក់ 자, 박항일 회장님께서 말씀하셨어요. 다이아몬드는 만드는 것이 아니고 찾아내는 거라고 얘기하셨어요.
បាទអញ្ចឹងលោកអគ្គនាយករបស់យើងគាត់បានមានប្រសាសន៍រួចទៅហើយយើងមិនអាចបង្កើតគ្រាប់ពេជ្របានទេគឺយើងស្វែងរកគ្រាប់ពេជ្រ 자, 오늘 우리가 100명을 만나겠다라고 목표를 정하고 나와 같은 사업자 100명이 나가서 하루에 100명을 만나면 우리 하루에 10,000명을 만나는 꼴이 되는 거예요. បាទអញ្ចឹងយើងសាកគិតមើលបើសិនជាមានមនុស្សធ្វើចំនួនអាតូមីចេញជួបមនុស្ស100នាក់ដូចជាយើង100នាក់ក្នុងមួយថ្ងៃយើងនឹងអាចគេហៅថាណែនាំមនុស្សរហូតដល់ 10,000 នាក់ឯណោះ 그 10,000명 중에 반드시 다이아몬드가 나온다는 거죠. 반드시 사업자를 찾아낼 수 있어요. បាទនៅក្នុងចំណោម 10,000 នាក់នោះប្រកាសណាស់នឹងមានមនុស្សដែលគេហៅថានឹងមកធ្វើចំនួនជាមួយយើងផងដែរ 자, 회장님께서 이렇게 말씀하셨는데 회장님이 말로만 하신 게 아니고 본인이 직접 나가서 사람을 만나고 있어요. បាទអញ្ចឹងសម្រាប់លោកអគ្គនាយករបស់យើងវិញគាត់មានប្រសាសន៍គេហៅថាពីរចំណុចនេះប៉ុន្តែគាត់មិនគ្រាន់តែនិយាយទេខ្លួនគាត់ផងដែរក៏បានចូលរួមចេញជួបមនុស្សដូចគ្នា 저는 저 사진을 보고 깜짝 놀랐어요. បាទសម្រាប់ខ្ញុំវិញគឺខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងមែនទែនត្រង់ចំណុចនេះ 저게 과연 있을 수 있는 일인가 깜짝 놀랐어요. បាទគឺការដែលគាត់និយាយឲ្យគាត់ចេញទៅធ្វើនៅសកម្មភាពទាំងអស់នេះគឺធ្វើឲ្យខ្ញុំភ្ញាក់ផ្អើល 애텀이라는 회사가 아니거든요. បាទនៅពេលនេះក្រុមហ៊ុន Atomy មិនមែនជាក្រុមហ៊ុនទូចទៀតនោះទេគឺជាក្រុមហ៊ុនធំ 2조 2천억 하는 회사예요. 그 회사의 회장님이시고 បាទអញ្ចឹង ក្រុមហ៊ុនរបស់យើងគឺមានចំណូលរហូតដល់ 2.2 trillion won ឯណោះអញ្ចឹងលោកអគ្គនាយកក៏ជាម្ចាស់ក្រុមហ៊ុននេះផ្ទាល់ផងដែរ 그런데 저 회장님이 뭐가 부족해서 지금 저 더위에 한국 더운데 나가서 사람을 만나고 있냐고. បាទប៉ុន្តែយើងគិតត្រឡប់មកវិញមើលមានមូលហេតុអ្វីដែលគាត់ត្រូវធ្វើសកម្មភាពចេញជួបមនុស្ស 100 នាក់ឬក៏ជួបមនុស្សច្រើនបែបនេះធ្វើអីទៀត 돈 좀 더 벌어보시려고 그러는 걸까요? បាទអញ្ចឹងតើគាត់ចង់គេថាចេញជួបបែបនេះដើម្បីរកលុយឲ្យបានច្រើនថែមទៀតមែន 뭐 때문에 그럴까요? បាទយើងសាកគិតទាំងអស់គ្នាដោយសារតែហេតុអ្វីបានជាគាត់ចេញជួបបែបនេះគឺយល់ត្រឹមតែអេតូមីថគឺឲ្យ 아니에요. 아니 회장님이 굳이 나가서 안 해도 그 알릴 수 있다니까. បាទអញ្ចឹងនឹងហើយគឺគាត់ចង់ចេញទៅណែនាំផ្ទាល់បន្ថែមទៀត 회장님은 본인이 보여주는 거예요. 자기가 말로만 하는 게 아니고 자기가 실천으로 보여주는 거라고. 자기가 먼저 하는 거예요. បាទប៉ុន្តែអ្វីដែលគាត់ចង់នោះគឺចង់បង្ហាញភាពជាអ្នកដឹកនាំគឺតែងតែនៅខាងមុខយើងដែលគាត់ធ្វើជាគំរូឲ្យយើងមើលគាត់នឹងឯង 앞에 서서 자기가 앞에 서서 먼저 하시는 분이라고. 우리 네. 회장님이. អញ្ចឹងគាត់គឺជាមនុស្សម្នាក់ដែលតែងតែនៅមុខយើងតែងតែដឹកមុខយើងជានិច្ចមិនដែលនៅពីក្រោយយើងនោះទេ 뒤에서 명령하시는 분이 아니고 자기가 솔선수범하시는 분이시라는 거죠. បាទមិនមែនជាអ្នកដឹកនាំដែលតែងតែនៅក្រោយគូតគេថាសមាជិកឬក៏ដៃគូចេះតែរុញគេតែខ្លួនឯងមិនទៅទេ 저는 회장님한테 엄청 감사했어요. បាទអញ្ចឹងដូចជាខ្ញុំពិតជាមានការអរគុណទៅដល់លោកអគ្គនាយកខ្លាំងមែន 저는 회장님하고 내가 같은 회사에서 같이 일을 하고 있다라는 생각이 드니까 너무 뒷배가 너무 탄탄한 거야. 백그라운드가 완벽하게 탄탄하게 돼 있는 거야. បាទនៅពេលដែលខ្ញុំឃើញលោកអគ្គនាយកបែបនេះគឺខ្ញុំបានធ្វើចំនួនជាមួយនឹងមនុស្សម្នាក់ដែលបានផ្ដល់នៅកម្លាំងក៏ដូចជាឆ្អឹងខ្នងដ៏រឹងមាំដល់ខ្ញុំ 저런 사람하고 일하면 내가 그만두지 않으면 100% 성공할 수 있겠다라는 확신이 또 든 거죠. បាទគឺគាត់បង្ហាញឲ្យខ្ញុំឃើញថាបើសិនជាមានឋានៈដឹកនាំបែបនេះគឺខ្ញុំនឹងរឹតតែអាចជោគជ័យបាន 100% គឺខ្ញុំជឿជាក់ 여러분은 그런 생각 안 드시나요? អ្នកទាំងអស់គ្នាតើមានគំនិតបែបហ្នឹងដែរអត់ 그런 생각 드시죠? បាទប្រកាសណាស់អ្នកទាំងអស់គ្នាក៏គិតបែបហ្នឹងដែរ 자, 이건 책이 질문이 답이다라는 책입니다. បាទអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងឃើញជាមួយសភៅមួយដែលមានចំណងជើងថាសំណួរជាចម្លើយ 자, 네트워크 마케팅에서 성공하고 싶으면 5가지 중요한 법칙이 있다. 이 책에서 이렇게 얘기를 해요. បាទអញ្ចឹងនៅក្នុងសភៅនេះគេនឹងបង្ហាញអំពី5ចំណុចដែលនាំឲ្យយើងជោគជ័យនៅក្នុងក្រុមហ៊ុនទីផ្សារបណ្ដាញ 이 책은 이덕우 임페리얼 마스터하고 이혜정 임페리얼 마스터가 저희 보고 읽어보라고 얘기한 책이에요. បាទហើយសភៅមួយនេះគឺជាសភៅដែលលោក Imperial Master E Thoku ជាមួយនឹង Imperial Master E Haejong គាត់បានអានរួចហើយក៏ណែនាំឲ្យយើងអានដូចគ្នាផងដែរ 그래서 혹시 캄보디아로 번역된 게 있나 제가 찾아봤는데 없더라고요. 없어서 잠깐 일단 소개시켜 드릴게요. ហើយខ្ញុំស្វែងរកសភៅនេះនៅក្នុងប្រទេសកម្ពុជាប៉ុន្តែអត់ទាន់មានលក់នោះទេ 백만갑하고 같은 내용이 있어. ហើយវាមានអត្ថន័យនៅក្នុងគេហៅថាដូចជាឥឡូវយើងកំពុងតែចេញជួប100នាក់អញ្ចឹង 이 책에서 5가지
장으로 돼 있어요. 1장에서부터 5장까지로 나눠놨거든요. បាទគឺគេបានបែងចែកគេថា5ចំណុចពីចំណុចទី1រហូតដល់ចំណុចទី 근데 1장에 5가지 황금 법칙, 중요한 법칙이 1장에 나와요. 5បាទគឺជាវិធីសាស្ត្រនៃការធ្វើការងារ5ចំណុចហើយវាពិតជាសំខាន់នៅក្នុងច្បាប់នីមួយៗ 성공을 위한 황금 법칙 첫 번째가 더 많은 사람을 만나라예요. 더 많은 사람을 만나라. បាទអញ្ចឹងច្បាប់គេថាដុំមាសដើម្បីជោគជ័យគឺជាច្បាប់ទី1គឺគេប្រាប់យើងថាត្រូវតែជួបមនុស្សឲ្យបានច្រើន 자, 여러분들 애터미 시작해서 성공의 8단계 순서대로 일을 하시잖아요. បាទអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមនៅចំនួនអាតូមីគឺថ្នាក់ដឹកនាំតែងតែប្រាប់យើងឲ្យធ្វើតាម8ជំហាននៃភាពជោគជ័យ 목표 설정하고 꿈과 목표 설정하고 결단 결의하고. បាទចំណុចទី1គឺយើងបានបង្កើតក្តីសុបិនបូកជាមួយនឹងគោលដៅ 그리고 행동으로 처음 하는 게 뭐예요? បាទបន្ទាប់មកទៀតអ្វីទៅដែលយើង 세 ត្រូវធ្វើ 번째가. 성공의 8단계 세 번째가 뭐야? បាទនៅចំណុចទី3អ្នកនរគ្នាដឹងឯង8ជំហានគឺជាអ្វី 명단 작성하잖아요. ដែរគឺជាការបង្កើតបញ្ជីឈ្មោះ 그 명단 작성을 하는 이유는 뭘까요? អញ្ចឹងមូលហេតុអ្វីបានជាគាត់ណែនាំឲ្យយើងធ្វើបញ្ជីឈ្មោះដឹងអត់ 사람을 만나려고 하는 거죠. បាទដោយសារតែយើងត្រូវចេញជួបមនុស្សនឹងឯង 근데 명단 작성을 해오라고 신규분들한테 얘기하면 엄청 힘들어해. បាទអញ្ចឹងគេឲ្យយើងបង្កើតបញ្ជីឈ្មោះប៉ុន្តែបើសិនជាយើងចាប់ផ្ដើមដំបូងជាមួយនឹងទៅណែនាំអ្នកថ្មីវាប្រកាសជាលំបាកខ្លាំង 혼자 자기 혼자 생각 다 하고 있어요. ហើយអ្នកទាំងអស់គ្នានឹងចាប់ផ្ដើមគិតម្នាក់ឯងហើយគិតច្រើនផងដែរ 이 사람은 부자라서 안 할 거야. បាទអ្នកទាំងអស់គ្នានឹងចាប់ផ្ដើមគិតថាអូមនុស្សម្នាក់នេះប្រកាសជាមិនធ្វើអាតូមីទេ 이 사람은 가난해서 못 할 거야. អូមនុស្សនេះគឺជាជនក្រីក្រប្រហែលជាមិនធ្វើទេ 이 사람은 늙어서 안 돼. 못 해. អូគាត់នេះចាស់ហើយគាត់មិនធ្វើទេ 이 사람은 너무 나이가 어려서 못 해. បាទហើយអូគាត់នេះក្មេងខ្លាំងអញ្ចឹងធ្វើក៏អត់ធ្វើដែរ 그 명단 쓰려고 하니까 이제 없죠. 다 이리 빼고 저리 빼고 하니까 없는 거야. បាទអញ្ចឹងចំពោះអ្នកដែលគិតបែបនេះសួរថាគាត់អាចធ្វើបញ្ជីឈ្មោះបានទេគឺអត់ទេ 자기가 먼저 생각하는 거죠. 그 사람들은 생각도 안 하는데 자기가 먼저 할 사람 안 할 사람, 물건 쓸 사람 안 쓸 사람을 판단해서 결정을 하는 거예요. បាទគាត់មិនតន់ចេញទៅណែនាំគេផងគាត់ចាំផ្ដើមគិតទុកមុនគេរួចទៅហើយគឺជាគំនិតរបស់គាត់មិនមែនជាគំនិតអ្នកដែលគាត់ត្រូវតែណែនាំនោះទេ 명단을 작성할 때 아무 생각하지 말고 내가 아는 사람을 노트에다 다 끄집어내는 게 명단 작성이에요. បាទអញ្ចឹងអ្វីទៅដែលហៅថាបញ្ជីឈ្មោះគឺមានន័យថាឲ្យតែមនុស្សណាដែលយើងស្គាល់យើងកុំគិតច្រើនគឺគ្រាន់តែសរសេរដាក់នៅក្នុងกระดาษមួយ 너무 쉽잖아요. គឺវាពិតជាមានភាពងាយស្រួលបើសិនជាយើងអត់គិតអីទាំងអស់ 아무 생각 안 하고 핸드폰 열고 순서대로 나오는 대로 다 적어라. 그게 명단 작성이라는 បាទ 거죠. មិនចាំបាច់គិតអ្វីទាំងអស់គ្រាន់តែបើកទូរស័ព្ទដៃមកមនុស្សទាំងប្រមាណអ្នកដែលយើងបានសេវនៅក្នុងទូរស័ព្ទហើយចម្លងវាចូលទៅក្នុងសៀវភៅគឺជាភាពងាយស្រួល 그리고 그 사람들을 만나는 거예요. 그 사람들을 빨리 만나야 된다는 겁니다. បាទសរសេររួចគឺចាប់ផ្ដើមចេញទៅជួបមនុស្សដែលយើងបានសរសេររួចនឹងឯង 예단하지 말고 បាទអញ្ចឹងសូមកុំគិតទុកមុនកុំគិតជំនួសគេ 조 지라드라는 영업 왕이 있어요. 판매왕. បាទមានច្បាប់របស់អ្នកលក់មួយគឺគេហៅថាច្បាប់โจជីរ៉ា 그분이요. 그분이 35살 때까지 완전히 잘 못 살았던 사람이에요. បាទអញ្ចឹងនៅពេលដែលគាត់ម្នាក់ដែលអ្នកបង្កើតច្បាប់មួយនេះគាត់មានវ័យ25ឆ្នាំគឺគាត់រស់នៅក្នុងជីវភាពមួយដែលលំបាកខ្លាំង 근데 35살 때부터 차를 팔기 시작해가지고 15년 동안 차를 파는데 몇 대를 팔았는 줄 아세요? បន្ទាប់ពីគាត់មានវ័យ35ឆ្នាំគាត់បានចូលទៅលក់ឡានធ្វើជាអ្នកលក់ឡានហើយគាត់លក់ក្នុងរយៈពេល15ឆ្នាំតែអ្នកទាំងអស់គ្នាដឹងថាគាត់លក់ដាច់រហូតប្រហែលគ្រឿងដែរទេរយៈពេល15ឆ្នាំអត់ដឹងទេ 13,001대를 팔았어. 그것- 기네스북에 올라가 있어요. បាទគឺគាត់បានលក់ឡានរហូតទៅដល់13001គ្រឿងឯណោះរយៈពេល15ឆ្នាំ 1년에 몇 대를 판 거예요? 계산해 보세요. យើងសាកគិតទាំងអស់គ្នាមើលតើក្នុងមួយឆ្នាំគាត់លក់ប្រហែលគ្រឿង 한 770대, 700. 자, 하루로 계산하면 하루에 2.5대 정도를 판 거예요. បាទអញ្ចឹងខ្ញុំគិតក្នុងមួយថ្ងៃគឺគាត់អាចលក់ឡានបាន2គ្រឿង
매일 15년 동안. បាទគឺមួយថ្ងៃលោកបាន2គ្រឿងគឺលោកដាច់ជារៀងរាល់ថ្ងៃរយៈពេល15ឆ្នាំ 우리가 반성해야 돼, 반성. បាទអញ្ចឹងគឺសួរថាយ៉ាងម៉េចដែរ 우리는 하루에 폼크렌저 2개 팔아요? យើងទាំងអស់គ្នាមួយថ្ងៃអាចលក់ដាច់ហ្វូមពីរដើមហ៎ 어? 누구는 차를 2대 이상씩 팔고 있는데 우리는 하루에 폼크렌저 2개를 파냐고. មានមនុស្សដែលអាចលក់ឡានដាច់មួយថ្ងៃរហូតដល់2គ្រឿងប៉ុន្តែតើយើងទាំងអស់គ្នាអាចលក់ហ្វូម2ដើមដាច់ក្នុងមួយថ្ងៃទេ 팔아야 돼요. បាទអញ្ចឹងមានន័យថាយើងត្រូវតែកំណត់ខ្លួនឯងថាត្រូវតែលក់អត់បាន 해모임 2박스를 팔아야 된다고. បាទគួរតែកំណត់ថាខ្ញុំត្រូវតែលក់ហេមរី2ប្រអប់ 자, 두 번째 법칙은 뭘까요? បាទចុះច្បាប់គេថាដុំមាសដើម្បីជោគជ័យទី2គឺគេសំដៅទៅលើអ្វី 두 번째 법칙 또 더 많은 사람을 만나라예요. បាទអញ្ចឹងនៅក្នុងច្បាប់មួយនេះគឺត្រូវតែជួបមនុស្សឲ្យបានរឹតតែច្រើន 계속 전화해라. បាទហើយត្រូវតែចាប់តាមខលទូរស័ព្ទ 내 명단에 있는 사람들을 다 만났는데 전체가 예스를 하진 않죠. បាទអញ្ចឹងគឺអ្នកដែលនៅក្នុងការតារាងរបស់យើងនឹងគឺយើងត្រូវតែតេតតងទៅកាន់គាត់ 그 명단 전체가 애터미 제품을 써주진 않잖아요. ប៉ុន្តែនៅក្នុងនោះគ្រប់មនុស្សមិនមែនសត្វតែជឿតាមសម្ដីយើងហើយទិញប្រើតាមយើងទាំងអស់នោះទេ 그 안 쓴 사람들한테 또 전화해서 또 설명하는 거예요. បាទអញ្ចឹងហើយយើងក៏ចាប់តាមធ្វើដដែលខលទៅកាន់អ្នកដែលបដិសេធនឹងសារជាថ្មីម្ដងទៀត 그리고 네가 안 쓸 거면 쓸 사람 좀 소개시켜 달라고 얘기하는 거예요. ហើយយើងក៏អាចប្រាប់គាត់ថាបើសិនជាឯងនឹងប្រើទេឯងជួយណែនាំទៅកាន់អ្នកផ្សេង 두 번째 법칙도 더 많은 사람을 만나라 해요. 그래서 អញ្ចឹងគឺនៅក្នុងច្បាប់ទី2នេះគឺគេប្រាប់យើងថាត្រូវជួបមនុស្សឲ្យបានច្រើនទៅដែរ 세 번째 법칙은 뭘까요? បាទចុះច្បាប់ទី3នៃច្បាប់ដុំមាសដើម្បីទទួលបានភាពជោគជ័យគឺជាអ្វី 세 번째 법칙. អ្នកនរគ្នាមានអ្នកណាដឹងទេច្បាប់ទី3ជួបឲ្យបានច្រើនថែមទៀតបាទអញ្ចឹងច្បាប់ទី3នេះគឺត្រូវតែជួបឲ្យបានច្រើនថែមទៀតគឺត្រូវតែបន្ថែមការជួប 처음 사업을 시작하면요, 여러분들의 애터미에 대한 정보도 좀 부족하고 사람 만나는 그 스킬, 기술도 좀 부족하죠. បាទដំបូងឡើយនៅពេលដែលយើងចាប់ផ្ដើមធ្វើជំនួយនេះដំបូងគឺយើងនៅមានចំណុចខ្វះខាតបទពិសោធន៍ចំណេះជំនាញដោយសារតែយើងទៅតែចូលថ្មីយើងមិនទាន់មានចំណេះជំនាញច្រើននោះទេគឺនៅមានការខ្វះខាត 근데 사람을 계속 명단 작성하고 만나다 보면 여러분들이 기술, 사람하고 소통하는 기술이 올라간다는 거죠. បាទប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាបង្កើតបញ្ជីឈ្មោះហើយចេញជួបបង្កើតបញ្ជីឈ្មោះចេញជួបធ្វើបែបនេះយូរៗអ្នកទាំងអស់គ្នានឹងចាប់ផ្ដើមមានជំនាញមាន skill 애터미에서 또 많은 정보를 얻고 제품도 써보고 마케팅 플랜도 공부하고 하다 보니까 더 많은 얘기를 더 잘할 수 있게 돼 있어요. បាទអញ្ចឹងនៅពេលដែលយើងព្យាយាមនិយាយណែនាំអំពីផលិតផលណែនាំអំពី Atomy យូរៗទៅមាត់របស់យើងអាចកាន់តែពូកែនិយាយកាន់តែខ្លាំងទៅ 이때 되면 사람들이 프레젠테이션 스킬도 올라가고 복장도 좀 단정하게 딱 진짜 사업하는 사람처럼 딱 입고 이제 하죠. 네. 준비가 돼 있어 그렇게. បាទហើយសម្រាប់ខ្លួនឯងក៏មានការផ្លាស់ប្ដូរក៏បានបង្ហាញពីភាពវិជ្ជមានទៅឲ្យគេគឺយើងផ្លាស់ប្ដូរទាំងខ្លួនប្រាណទាំងពាក្យសម្ដីធ្វើឲ្យគេចាប់ផ្ដើមចង់មកតាមយើង 누가 봐도 호감 가게 저 사람하고 사업하고 싶다라고 생각하게끔 딱 자세는 나와. បាទអញ្ចឹងនៅពេលដែលយើងមានការផ្លាស់ប្ដូរនឹងធ្វើឲ្យអ្នកដទៃគេចាប់ផ្ដើមអូគឺគេចង់ធ្វើជាមួយយើងដែរ 그런데 사람을 안 만나. បាទប៉ុន្តែបើសិនជាយើងអត់ជួបមនុស្សវិញ 준비는 다 해놓고 사람을 안 만나기 시작하는 거예요 이때부터. បាទអញ្ចឹងគឺយើងរៀបចំរួចអស់ហើយប៉ុន្តែបើយើងអត់ចេញជួបសួរថាតើវាមានលទ្ធផលអីកើតឡើងអត់ 진짜 지금부터 이제 사람을 만나야 되는데 그때부터 사람을 안 만나기 시작한다니까요. បាទគឺពិតណាស់គឺត្រូវការធ្វើការចេញជួបមនុស្សប៉ុន្តែគ្រាន់តែមានគំនិតហើយអត់បានចេញជួប 그래서 세 번째 법칙도 사람을 만나라. 더 많은 사람을 만나라요. បាទអញ្ចឹងហើយបាននៅក្នុងច្បាប់ទី3នៃច្បាប់ដុំមាសដើម្បីជោគជ័យនេះក៏គេឲ្យយើងជួបមនុស្សឲ្យបានច្រើនថែមទៀតផងដែរ 다행히 네 번째 법칙은 더 많은 사람을 만나라는 아니야. បាទអញ្ចឹងគឺច្បាប់បន្តទៅទៀតនេះគឺជាច្បាប់មួយទៀតដែលគេសំដៅទៅលើច្បាប់មធ្យម 자, 네 번째 법칙은요. 여러분들이 사람을 계속 만나다 보면 어떤 편견이 생긴다는 거죠. អញ្ចឹងច្បាប់ដុំមាសដើម្បីទទួលបានភាពជោគជ័យហើយច្បាប់ទី4នេះគឺជាច្បាប់មួយនៅពេលដែលយើងគេហៅថាចេញជួបមនុស្សដដែលវានឹងបង្កើតបានទៅជាច្បាប់ជាមធ្យម 예를 들면 이건 예를 든 겁니다. 밑에 숫자가 있죠? 숫자를 보시면
이 예로 제가 만들어 놓은 거예요. បាទអញ្ចឹងច្បាប់ជាមធ្យមដូចអ្នកទាំងអស់គ្នាឃើញនៅលើ slide អញ្ចឹងគឺមានតួរលេខនៅខាងក្រោម 하루에 10명을 만나면 그죠? បាទគឺមួយថ្ងៃយើងជួបមនុស្ស10នាក់ 4명은 나를 무시하고 6명이 내 얘기를 들어줘요. បាទអញ្ចឹងឧទាហរណ៍ថា6នាក់គេនឹងគេថាបដិសេធយើងប៉ុន្តែ4នាក់នឹងស្ដាប់យើងផងដែរ 그 내 얘기를 들어준 6명 중에 3명은 회원가입을 해줘. បាទអញ្ចឹងនៅក្នុងចំណោម6នាក់ដែលស្ដាប់យើង3នាក់គេនឹងចុះឈ្មោះហើយ1នាក់នឹងអាចទិញផលិតផល 그 중에 한 명은 제품까지 구매를 해줘요. បាទអញ្ចឹងគឺបែបនេះឯងនឹងមានលទ្ធផលមួយគឺអាចមានមនុស្សម្នាក់ទិញផលិตផលប្រើប្រាស់ 여러분들이 나가서 사람을 만나다 보면 이런 편견을បាទ 계속 똑같은 일을 하다 보면 이런 편견이 나온다는 거죠. 아이고 죄송합니다. 이런 편견이 나온다는 거예요. 이런 편견율이. បាទអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែឃើញវាគឺច្បាប់ជាមធ្យមភាគមានន័យថាបើសិនជាមួយថ្ងៃយើងចេញជួបមនុស្ស10នាក់យ៉ាងហោចណាស់ក៏មាន3នាក់ចុះឈ្មោះហើយក៏មាន1នាក់គេហៅថាទិញផលិតផលផងដែរ 그냥 나가서 사람을 만나는 것이 아니고 내가 오늘 몇 명을 만났고 몇 명을 가입했고 그 중에 몇 명이 제품을 구매했는지 계속 그 통계를 한번 만들어 보시라는 거예요. 측정을 해보시라는 거죠. បាទអញ្ចឹងយើងមិនត្រូវគិតអ្វីច្រើននោះទេគឺយើងត្រូវតែធ្វើការចេញជួបមនុស្សអញ្ចឹងនៅពេលដែលយើងចេញជួបមនុស្សជាប្រចាំវានឹងបង្កើតបានទៅជាច្បាប់ជាមធ្យមនេះសម្រាប់យើងទាំងអស់គ្នា 그래서 예를 들어서 이런 편견율이 나온다 그러면 하루에 내가 10명을 만나면 3명은 가입하고 1명한테는 제품을 팔 수 있다라는 편견이죠. បាទអញ្ចឹងច្បាប់ជាមធ្យមនឹងវានឹងធ្វើឲ្យយើងរីកចម្រើនដោយសារតែសិនជាយើងជួបមួយថ្ងៃ10នាក់នឹងមាន3នាក់ចុះឈ្មោះហើយនឹងមាន1នាក់ទិញផលិតផល 그럼 내가 20명을 만나면 6명을 가입하고 2명한테 제품을 팔 수 있다는 그런 확신이 생기죠. អញ្ចឹងយើងនឹងដឹងច្បាស់ថាបើសិនជាមួយថ្ងៃយើងជួបបាន20នាក់ប្រកាសណាស់នឹងមាន6នាក់ចុះឈ្មោះហើយ2នាក់នឹងទិញផលិតផល 그죠? ត្រូវអត់ 30명을 만나면 ចុះបើសិនជាជួប30នាក់ 9명 가입하고 3명한테 물건을 판매할 수 있다는 거예요. បាទអញ្ចឹងមានន័យថានឹងមានមនុស្សចុះឈ្មោះ9នាក់ក្នុងមួយថ្ងៃហើយនឹងមានមនុស្ស3នាក់ទិញផលិតផល 그럼 이때부터는 어떤 생각을 하게 되냐면 사람들 저 안 사주는 10명 중에 나를 무시하는 6명에 대해서 생각하지 않아요. បាទប៉ុន្តែនៅពេលដែលការចេញជួបរបស់យើងមានការរីកចម្រើនបែបនេះដំបូងឡើយដែលយើងចេញជួបគេហៅថា10នាក់ហ្នឹងមនុស្ស6នាក់ដែលគេមិនចាប់អារម្មណ៍ហ្នឹងវានឹងចាប់ផ្ដើមគេថាផ្លាស់ប្ដូរផងដែរ 어차피 그 사람들은 지나가는 사람들이야. 나한테는 요 4명이 중요한 거죠. 4명. បាទអញ្ចឹងដោយសារតែទោះជាយ៉ាងណាក៏ដោយមនុស្សដែលយើងបានចេញជួបរួចហើយហ្នឹងយើងក៏នឹងទៅជួបគាត់សាជាថ្មីឬក៏ដើរឆ្លងកាត់គាត់អញ្ចឹងអ្វីដែលសំខាន់សម្រាប់យើងនោះគឺមនុស្ស4នាក់ដែលចូលរួមជាមួយយើង 그럼 그때부터 뭔 생각을 하면 되냐면 어디 가서 10명을 만날 거냐만 생각하면 돼요. បាទអញ្ចឹងអ្វីដែលយើងគួរតែគិតនោះគឺយើងគ្រាន់តែគិតថាតើខ្ញុំនឹងត្រូវចេញជួបមនុស្សនៅទីតាំងមួយណាហើយជួបមនុស្សដោយរបៀបណា 그 10명을 만나면 3명은 가입하고 1명한테는 물건을 팔 수 있다는 확신이 있기 때문에 나를 무시하는 6명에 대해서 마음 아파하거나 그럴 필요가 없다는 거죠. បាទដោយសារតែយើងជឿជាក់ទៅជំភាកនេះរួចទៅហើយអញ្ចឹងយើងដឹងថាពេលដែលយើងជួប10នាក់3នាក់ចូលរួមហើយនឹងម្នាក់ទៀតទិញផលិតផលអញ្ចឹងយើងមិនត្រូវឈឺចិត្តឬក៏មិនត្រូវខូចចិត្តជាមួយនឹងមនុស្ស6នាក់ដែលបដិសេធនោះទេ 예를 들어서 어떤 보레이 단지에 가서 제가 10집을 방문을 해서 폼크렌저 2개를 팔았어. បាទយើងឧទាហរណ៍ថាមានមនុស្សម្នាក់គាត់កំពុងតែលក់ទំនិញហើយគាត់លក់10គេថាទំនិញប៉ុន្តែគាត់ចេញទៅគឺលក់បានតែ2នោះទេ 내가 그런 통계를 가지고 있어. 내가 10집만 방문하면 폼크렌저 2개를 팔 수 있다. បាទអញ្ចឹងគឺយើងអាចដឹងពីច្បាប់ជាមធ្យមនឹងបានដូចគ្នាឧទាហរណ៍បើសិនជាយើងលក់ form អញ្ចឹងបើសិនជាយើងចេញទៅលក់10យើងនឹងអាចលក់ដាច់អស់ form 2ដើមផងដែរ 그러면 어떤 생각을 해요? 어디로
어느 보레이로 갈 것이냐 그거 생각만 하면 되는 거죠. បាទអញ្ចឹងអ្វីដែលយើងត្រូវគិតយើងគ្រាន់តែគិតថាតើយើងទៅលក់នៅកន្លែងណាជ្រើសរើសបូរីមួយណាដើម្បីចេញប្រតិបត្តិការឬក៏ទៅណែនាំគេ 그죠? ត្រូវអត់ 쉬운 거예요. 쉬워지는 거예요. 이 평균율을 내가 갖고 있으면 일이 되게 쉬워진다는 거죠. អញ្ចឹងវានឹងមានភាពងាយស្រួលសម្រាប់ចេញធ្វើការងារបើសិនជាអ្នកណាម្នាក់ដែលជឿជាក់ទៅលើច្បាប់ជាមធ្យមនេះហើយចេញប្រតិបត្តិការដោយយកច្បាប់ជាមធ្យមនេះដាក់នៅក្នុងខ្លួន 근데 이 평균 법칙을 만들려면 일단은 세 가지를 해야 돼요. 얘기한 것처럼 더 많은 사람을 만나라, 더 많은 사람을 만나라, 더 많은 사람을 만나라. បាទអញ្ចឹងមានហេតុផល3ឬក៏ចំណុច3ដែលនាំឲ្យអ្នកទាំងអស់គ្នាអាចបង្កើតច្បាប់ជាមធ្យមនេះបានចំណុចទី1អីគេជួបមនុស្សឲ្យបានច្រើនចំណុចទី2ជួបមនុស្សឲ្យបានច្រើនចំណុចទី3ជួបមនុស្សឲ្យបានច្រើន 법칙 5번째는 평균율을 향상시키라는 거예요. បាទហើយច្បាប់ទី5នៃគេថាច្បាប់ដុំមាសដើម្បីទទួលបានភាពជោគជ័យគឺត្រូវតែបង្កើតមជ្ឈមភាគនេះឲ្យបានផងដែរ 아까 10명을 만나면 6명이 잠깐만요. 10명을 만나면 6명이 아이고 왜 이래? 10명을 만나면 6명이 내 얘기를 들어주고 3명이 가입하고 1명이 제품을 사줬어요. បាទអញ្ចឹងដូចជាយើងបានលើកឡើងមុននឹងអញ្ចឹងគឺយើងចេញទៅជួប10នាក់មាន4នាក់បដិសេធដាច់ខាតហើយ6នាក់ស្ដាប់ប៉ុន្តែនៅក្នុងចំណោម6នាក់មាន3នាក់ចុះឈ្មោះមានម្នាក់គឺទិញផលិតផល 여기서 만족하시면 안 되고 이 평균율을 조금 더 높여보는 생각을 해야 한다는 거죠. បាទហើយអ្នកទាំងអស់គ្នាមិនត្រូវធ្វើឲ្យច្បាប់ជាមធ្យមភាគនេះវានៅតែត្រឹមតួរលេខប៉ុណ្ណឹងទេត្រូវតែធ្វើឲ្យវាមានការរីកចម្រើនផងដែរនៃច្បាប់ជាមធ្យមភាគនេះ 여러분들이 사람을 만나다 보면 아까 말씀드렸듯이 여러분들이 소통하는 테크닉이 기술이 올라가죠. បាទដូចជាអ្នកទាំងអស់គ្នាបានចាប់ផ្ដើមធ្វើចំនួនអាតូមីនេះអញ្ចឹងចាប់ផ្ដើមដំបូងអត់ចេះអីទេប៉ុន្តែនៅពេលដែលធ្វើយូរចាប់ផ្ដើមមានជំនាញចាប់ផ្ដើមមានគេថាសមត្ថភាពកើនឡើងជាប្រចាំនឹងឯង 10명을 만날 때 처음에 10명을 만날 때 시간보다 계속 사람을 만나다 보면 그 시간도 10명을 만나는 시간도 줄일 수 있다는 거죠. បាទសូម្បីតែពេលវេលាដែលអ្នកទាំងអស់គ្នាចេញជួបមនុស្សក៏ដូចគ្នាដែរពេលវេលាដែលយើងចេញជួបមនុស្ស10នាក់ដំបូងវាអាចនឹងប្រើពេលច្រើនប៉ុន្តែពេលដែលយើងមានបទពិសោធន៍មានជំនាញជួបមនុស្ស10នាក់ពេលក្រោយអាចធ្វើឲ្យពេលវេលាហ្នឹងកាន់តែខ្លីទៅអាចជួបមនុស្សបានរហូតដល់10នាក់ 그래서 마지막 법칙은 뭐냐면 이 평균율을 10명을 만났을 때 6명이 나한테 얘기를 들어주고 3명이 가입하고 3명이 가입하고 1명이 물건을 사줬는데 7명이 내 얘기를 듣고 4명이 가입을 하고 2명이 내 물건을 사줄 수 있도록 그걸 향상시킬 생각을 해라라는 거예요. បាទអញ្ចឹងយើងត្រូវតែមានគំនិតធ្វើយ៉ាងណាឲ្យច្បាប់ជាមធ្យមរបស់យើងរីកចម្រើនម្ដងបន្តិចម្ដងតិចដូចគ្នាមានន័យថាដំបូងឡើយចេញជួប10នាក់មនុស្ស6នាក់ស្ដាប់យើងហើយក្នុងនោះមាន3នាក់ចុះឈ្មោះហើយមានម្នាក់ទិញផលិតផលប៉ុន្តែបន្ទាប់មកទៀតយើងត្រូវតែធ្វើឲ្យមានមនុស្ស7នាក់ស្ដាប់យើងហើយ4នាក់ចុះឈ្មោះហើយនឹង2នាក់ទិញផលិតផល 그러면 점점 어디로 나가야 될 것이냐를 점점 더 깊게 생각하게 된다는 누구를 만나서 어디로 나가서 누구를 만날까 이 생각을 깊게 하게 된다는 거죠. បាទអញ្ចឹងបើសិនជាយើងធ្វើបែបនេះជាប្រចាំគំនិតរបស់យើងគឺកាន់តែមានភាពរវាសហើយនឹងឆ្លាតវៃធ្វើឲ្យយើងងាយនឹងគិតថាខ្ញុំត្រូវចេញជួបមនុស្សនៅតំបន់ណាកន្លែងណាហើយគិតបានយ៉ាងល្អិតល្អន់ហើយដោយមានសក្តានុពលផងដែរ 조금 더 여유 있는 사람들을 만나려고 할 거고 해모임을 먹을 수 있는 사람을 만나려고 할 거란 얘기예요. បាទគឺចង់មានន័យថាអ្នកទាំងអស់គ្នានឹងអាចរកកន្លែងដែលណែនាំទៅមានគេទិញហេមហ៊ីមប្រើមានគេទិញរបស់គេថាប្រើប្រាស់បានដោយងាយស្រួលនឹងឯង 점점 그 평균율이 높아가면 여러분들이 성공 속도가 붙고 있다는 거죠. តើមានរឿងអ្វីកើតឡើងបើសិនជាច្បាប់ជាមធ្យមភាគរបស់យើងវាមានការរីកចម្រើនហើយទូរលេខដែលយើងចេញទៅជួបវាចាក់ផ្ដើមធំទៅ 자, 어차피 지금 우리가 100만 갑을 하고 있어요. 하루에 100명을 만나러 갑시다를 하고 있어요. 저도 하고 있어요. បាទទោះជាយ៉ាងណាក៏ដោយនៅពេលបច្ចុប្បន្ននេះពួកយើងទាំងអស់គ្នាកំពុងតែចេញជាមួយនឹងប្រតិបត្តិការចេញជួបមនុស្ស100នាក់ 회장님이 하고 있는데 저희가 안 하면 안 되겠죠. បាទអញ្ចឹងអ្នកទាំងអស់គ្នាក៏កំពុងតែធ្វើហើយខ្ញុំក៏កំពុងតែធ្វើហើយអ្វីដែលសំខាន់នាយកក្រុមហ៊ុនកំពុងតែចេញធ្វើបើមិនជាយើងអត់ចេញធ្វើតើសមដែរអត់ 다 하실 거죠? អ្នកទាំងអស់គ្នាសិតតែចេញជួបអត់ 다 하시는데 여러분들이 조금 더 이 방법을 생각을 하시라고 제가 오늘 요 얘기를 좀 드리는 겁니다.
បាទអញ្ចឹងគឺយើងនឹងចេញជួបទាំងអស់គ្នាខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងចេញជួបដែរអញ្ចឹងពេលដែលយើងចេញជួបអ្នកទាំងអស់គ្នាគ្រាន់តែប្រើច្បាប់ក៏ដូចជាវិធីសាស្ត្រដែលខ្ញុំបានបង្ហាញនៅថ្ងៃនេះគឺដោយសារតែយើងកំពុងតែធ្វើជាមួយនឹងយុទ្ធនាការនេះទើបខ្ញុំបង្ហាញទៅកាន់អ្នកទាំងអស់គ្នា 100명을 그냥 만나지 마시고 측정을 하시라는 거예요. 오늘 몇 명을 만나서 몇 명을 가입하고 몇 명이 내 얘기를 들어주고 몇 명이 가입을 했고 몇 명이 물건을 구매를 했다. 이 통계를 내보시라는 거예요. 평균을. បាទអញ្ចឹងការចេញជួបរបស់អ្នកទាំងអស់គ្នាសូមកុំចេញជួបដោយគ្មានការត្រៀមទុកឬក៏គ្មានការគិតទុកឬក៏ចេញជួបដោយមិនអាចវាស់ស្ទង់បានត្រូវតែអាចវាស់ស្ទង់បានគឺយើងត្រូវតែចេញទៅឲ្យចំគោលដៅចំកន្លែងនឹងឯង 피터 드러커가 얘기했듯이 측정할 수 없으면 관리할 수 없고 관리할 수 없으면 개선할 수 없습니다. 여러분들이 100명을 만나면 그 측정할 수 있는 관리할 수 있는 그런 통계치를 만들어라. បាទអញ្ចឹងដោយដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺប្រសាសន៍របស់លោក Peter Drucker គាត់មានប្រសាសន៍ថាបើសិនជាយើងមិនអាចវាស់ស្ទង់បានយើងនឹងមិនអាចគ្រប់គ្រងបាននោះទេហើយបើសិនជាយើងមិនអាចគ្រប់គ្រងបានយើងក៏នឹងមិនអាចមានភាពរីកចម្រើនដូចគ្នា 피터 드러커가 이런 얘기해요. 당신이 아무것도 가지고 있는 게 없다면 시간을 활용해라. 시간. បាទហើយគាត់ក៏មានប្រសាសន៍ថែមទៀតផងដែរថាបើសិនជាអ្នកគ្មានអ្វីទាំងអស់គឺអ្នកត្រូវតែចេះប្រើប្រាស់ពេលវេលាដែលអ្នកមាន 100명을 만나러 가자고요. 100명을 만나러. 우리 같은 평범한 사람들이 네트워크 애텀에서 성공할 수 있는 방법은 사람을 많이 만나는 방법밖에 없어. បាទអញ្ចឹងគឺយើងត្រូវចេញជួបមនុស្ស100នាក់អញ្ចឹងយើងត្រូវតែចេញជួបឲ្យច្រើនហើយសម្រាប់ចំនួននៅក្នុងអាជីវកម្មទីផ្សារបណ្ដាញគ្មានអ្វីក្រៅពីការចេញជួបមនុស្សនោះទេ 자, 100명을 만나는 이 행사를 통해서 여러분들이 애텀에서 성공할 수 있는 그런 시간이 되기를 바라겠습니다. 감사합니다. បាទខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាអាចជោគជ័យតាមរយៈការចេញយុទ្ធនាការជួបមនុស្ស100ថ្ងៃទាំងអស់គ្នាបាទសូមអរគុណសូមបញ្ចប់តែត្រឹមប៉ុណ្ណេះ 콘치라 감사합니다.